បងអាចសួរថាមានកត្តាអីដែលជំរុញឲ្យអូនព្រោះឃើញគិលានុបដ្ឋាកជាច្រើនគាត់អាចថាគាត់នឹងទៅធ្វើការនៅ clinic ឬក៏មន្ទីរពេទ្យតែអូនជ្រើសរើសមកធ្វើកិច្ចការងារជាគិលានុបដ្ឋាកផ្នែកថែទាំសុខភាពចល័តដល់គេហដ្ឋានតើមានអីដែលអាចចែករំលែកថាជំរុញឲ្យអូនចូលចិត្តការងារហ្នឹងហើយធ្វើកិច្ចការងារបានលើជាង2ឆ្នាំណាស់នេះ? ចានេះខកត្តាដែលជំរុញចិត្តខ្ញុំបំផុតនោះគឺខ្ញុំចេញពីគ្រួសារមួយដែលមានឪពុកម្ដាយឈឺអញ្ចឹងក្តីស្រមៃគឺចង់ធ្វើជាគ្រូពេទ្យហើយចង់ចេះនៅក្នុងការថែទាំ អឺ ឪពុកម្ដាយអ្នកជំងឺហ្នឹងឲ្យបានល្អកុំឲ្យគាត់ឲ្យឈឺពីព្រោះពេលហ្នឹងយើងអត់ចេះអញ្ចឹងយើងអត់ចេះថែគាត់ទេ អឺ អញ្ចឹងពិបាកមែនតើហើយអត់អាចជួយអីគាត់បានសោះរហូតដល់ម៉ាក់ខ្ញុំខូចហើយខ្ញុំបាត់បង់ពួកគាត់ទៅទាំងដែលខ្ញុំអត់បានបំពេញតាមអ្វីដែលខ្លួនឯងចង់បានអញ្ចឹងបានវាជាកត្តាជំរុញនៅពេលដែលខ្ញុំឡើងមកហ្នឹងក្តីស្រមៃគឺចង់ធ្វើជាគ្រូពេទ្យហើយរើសជំនាញជាគិលានុបដ្ឋាកហ្នឹងហើយនៅពេលដែលរៀនទៅបានដឹងថាមានខាង home care ដែលគេបង្រៀនយើងឲ្យយើងចេះនៅក្នុងការថែទាំអ្នកជំងឺមានរបៀបនៅក្នុងការថែទាំវាជាកត្តាជំរុញមួយដែលឲ្យជួយឲ្យការព្យាបាលហ្នឹងកាន់តែមានប្រសិទ្ធភាពអញ្ចឹងបានខ្ញុំស្រឡាញ់ខាងហ្នឹងហើយខ្ញុំយកចិត្តទុកដាក់វាចេញពីក្តីស្រឡាញ់ហើយខ្ញុំមកចង់ធ្វើខាងហ្នឹងដើម្បីយកទៅជួយថែទាំនៅក្រុមគ្រួសារទោះបីបច្ចុប្បន្នខ្ញុំមិនអាចថែទាំពួកគាត់បានប៉ុន្តែខ្ញុំអាចជួយទៅកាន់អ្នកជំងឺឬក៏អ្នកផ្សេងទៀតដែលគាត់ត្រូវការជំនាញខាងហ្នឹងឯងគ្រូ។